អនុញ្ញាតក៏សូមប្រិបត្តិណស្តាប់ជ ිත ីមេត្រីបាទសរសាគុំមកកាត់ចំណោប្រខេអេអ្វីសញ្ញុតថៃបាទសម្លឹកនៅអត្តបតដកស្រង់ klei klei ចំនួន3មកជំរាបជូនដល់ប្រិបត្តិណស្តាប់ដែលអត្តបតទី1ញាក់សាច់តែម្ដងបៃត klei video លោកវិលៀមកំចេះក្បាច់គុណដំបងពីគណាត់យ៉ាងស្តាប់ជំនាញវ៉ាវបាទប្រិបត្តិបានទស្សនាក្នុង video ហ្នឹងឃើញថាអតិតៈបាទប្រធានគណៈបកផ្នែកក្រោក ក្រៅពីមានរឿងរ៉ាវបាទករណីផ្ល ான் ផ្ទះលោកចំទេវអុកញ៉ាអានជិមៃនេះឥឡូវនេះស្រាប់តែបែកទលាញនៅវីដេអូបាទហັດបាទដំបងពីកណាត់បាទឃើញថាចេះយ៉ាងស្ដាត់ជំនាញបាទយើងអត់ចេះទេបាទគ្រាន់តែកវិលនឹងត្រូវកបារខ្លួនឯងឥឡូវនេះតាមមើលវីដេអូនេះឃើញថាលោកពិតជាប្រកបកាយមែនបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអ ઠવા តទី2ពូធ្លាប់តែដើរចាក់ឆ្នាំឲ្យគេ តែពេលនេះពូលឡែងនៅទៀតហើយមនុស្សល្អរបស់គួយទុកទឹកភ្នែកមិនជាប់ទេបាទតែមូលហេតុអ្វីទៅបាទប្រិមត្តបានទស្សនាក្នុងរូបថតហើយដូចជាលោកគ្រូពេទ្យឬក៏យ៉ាងណាបាទចាក់ចាក់ថ្នាំឲ្យគេឥឡូវនេះបានតទៅមរណភាពទាំងវ័យក្មេងបែបនេះទៅវិញបាទទីទៀតយើងមកតាមដានលំអិតបន្តទៀតអត្ថបទទី3មើលរឿងគេគោឲ្យថ្នាក់ណាស់ឆូលីកូនប្រុសអោកសុគនកញ្ញាដាក់ប្រមាណបោះនៅលើសួននេះ បាត់ជាស្អាតស្អាតបាទគ្រប់បអស់តែម្ដងបាទបាទបាត់ជាល្អតែតបាទប្រិមត្តបានស្គាល់ហើយតារាចម្រៀងប្រចាំផលិតកម្មដល់៣ឈ្មោះអ្នកនាងអុកសុគន្ធកញ្ញាក្រោយពីរៀបការជាមួយនឹងប្អូនថៅកែហងមាសបាទលោកអង្គសុកលីមកឃើញថាបានកសាងជីវិតគ្រួសារយ៉ាងកក់ក្ដៅមែនតបាទអញ្ចឹងប្រិមត្តយើងមកតាមដានលម្អិតនៅអត្ថបទទាំង៣នេះបន្តតទៅ អ្នកដាក់តែម្ដងបែកឃ្លីបវីដេអូលោកវិលៀមកងចែកក្បាច់គុណដំបងពីកម្ពុជាយ៉ាងស្តតជំនាញចេះចែកថាប្រិមិត្តនៅចាំមិនភ្លេចនោះទេចំពោះរឿងរ៉ាវមេប៉ខ្មែរក្រោកលោកសុកសវណ្ណវឌ្ឍនាសាបងហៅវិលៀមកងបានដឹកនាំកូនចៅរបស់ខ្លួនចូលទៅធ្វើការប្លន់ផ្ទះអ្នកលូឡេអនឡាញម្នាក់ដែលមានឈ្មោះថាអានចេមីយកគ្រឿងពេជ្រជាច្រើនឈុតដែលមានតម្លៃសរុបប្រមាណជាង2លានដុល្លារយ៉ាងណាមិញក្រោយពីធ្វើសកម្មភាពប្លន់ផ្ទះអ្នកលូឡេ ມັນបានប្រមាណថ្ងៃផងស្រាប់តែលោកសុកសវ័នវត្តនាសាបងហើយវិលៀមកំជាមួយនឹងប៉ប៉ួកក៏ត្រូវបានកំឡាំងកងរិទ្ធិវត្តハត់លើផ្ទៃប្រទេសបានបង្ក្រាបនឹងប្រមូលគ្រឿងពេចប្រកលជូនមកចាស់តាមវិញតម្លៃក្រោយពីពេលដល់ថាមេប៉ខ្មែរក្រៅលោកសុកសវ័នវត្តនាសាបងហើយវិលៀមកំបានធ្វើសកម្មភាពបែបនេះធ្វើឲ្យមហាជនច្រើនមានការភ្ញាក់ផ្អើលមែនតា ហើយថ្មីថ្មីនេះមានការចាប់អារម្មណ៍នៅវីដេអូរបស់លោកវិលៀមកំមួយឃ្លីបហើយវីដេអូនេះមានរយៈពេលជិតច្រើនឆ្នាំមកហើយនៅក្នុងវីដេអូនេះលោកវិលៀមកំបានបង្ហាញក្បាច់គុណដំបងពីកម្ពាត់យ៉ាងស្ដាប់ចំណៀងហើយការបង្ហាញក្បាច់គុណរបស់លោកក៏ទទួលការកោតសរសើរពីស umn ាក់មហាជនជាច្រើនផងដែរបាទបាទប្រិយមិត្តបានទស្សនាក្នុងវីដេអូហើយឃើញថាលោកបាទ កវ <tôi <tôi ិរិបង្ហាញបង្ហាញនៅក្បាច់ដំបងពីកំណាត់បាទយ៉ាងស្តតចំនួនតែម្ដងយ៉ាងរหัสរហូនបើយើងអត់ចេះនោះទេបាទក្រាន់តែកវិរិតិចហ្នឹងគឺថាត្រូវដាច់ត្រូវជើងត្រូវក្បាលបាត់ទៅហើយអានេះលោកចេះបាទកវិរិយ៉ាងលឿនរហ័សមើលមិនចង់តាន់បាទប៉ັດជាគូអត្តសកម្មណាតែទោះយ៉ាងណាហិតឲ្យវិបានជាលោកបាទធ្វើបែបនេះហើយខ្លាចជាមេចោប្លន់បែបនេះ អាយរឿងរ៉ាវរបស់លោកមិនដឹងថាគេកាត់ក្តីបានយ៉ាងណាទៅហើយអគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងទៅតាមដាននៅអត្ថបទមួយទៀតពូធ្លាប់តែដើរកាត់ឆ្នាំអោយគេតែពេលនេះពូឡើងនៅទៀតហើយមនុស្សល្អរបស់ខ្មួយតុបទឹកភ្នែកមិនចប់ទេសូមចូលរួមអរំលែកទុកយ៉ាងក្រៀមក្រំនិងអាឡោះអាឡ័យជូនចំពោះក្រុមគ្រួសារនៃសពលោកខੌនតាន់ដែលរោគគាត់បានទទួលមរណភាពដោយសារតែគ្រោះណាចរាចរណ៍នៅថ្ងៃសៅរ៍ទី1ខែមករាឆ្នាំ2022 ក្នុងចំណាយុ37ឆ្នាំដំណាក់នេះបានធ្វើឲ្យក្រុមគ្រូសារទាំងមូលមានក្តីក្រៀមក្រំជាខ្លាំងស្ទើរតែទៅទទួលយកបំបានមិនគូណាបាត់បង់សមាជិកគ្រូសារយ៉ាងឆាប់រហ័សបែបនេះយ៉ាងណាមិញប្រភពពីគូស្រីដែលមានគណនី Facebook ឈ្មោះថា Kim Ha He បានបង្ហ사រៀបរាប់ទាំងក្តីក្រៀមក្រំបំផុតដោយមានខ្លឹមសារទាំងស្រុងថាពូឆ្លត់តែដើចាក់ឆ្នាំឲ្យគេតែពេលនេះ ពូឡែងនៅទៀតហើយមនុស្សល្អរបស់ក្មួយទុកទឹកភ្នែកមិនចប់ទេពូអើយពូសូមពូទៅឲ្យបានសុកតាមតាមនឹងដំដាំងដ៏ក្រៀមក្រំបំផុតនេះមានប្រិមត្តរួមទាំងមហាជនជាច្រើនបានសម្ដែងនៅក្នុងអារម្មណ៍សោកស្ដាយជាខ្លាំងអាចក្រំការងាយយើងខ្ញុំក៏សូមចូលរួមរំលែកទុក្ខដល់គ្រូសាណិស័ពនិងសូមលើកដៃប្រណមបួងសួងសូមឲ្យវិញ្ញាណក្ខន្ធបងប្រុសឆាប់ទៅកាន់សុគតិភពគបៃគ្រងគ្រល្លាយបាទប្រិមត្តនេះគឺតតតទៅនឹងបងប្រុសម្ដ냐 បានថានៅវ័យក្មេងដែរនោះទេ37ឆ្នាំលោកបានជប់ហាត់ការបាគ្រូផ្នែកចរាចរណ៍បាននៅថ្ងៃទី1ឆ្នាំ2022តែម្ដងចូលឆ្នាំថ្មីបាទជាជប់គ្រូហាត់បាគ្រូផ្នែកអក្រក់បែបនេះចឹងបានថាគ្រូផ្នែកចរាចរណ៍កាត់ឡើងជារៀងរាល់ថ្ងៃមេតាបើកបោដោយគ្រប់ច្បាប់ចរាចរណ៍ប្រង់ប្រយ័ត្នឲ្យបានខ្ពស់ហើយខ្ញុំបាទមានតាចូលរួមរំលឹកទុកដល់ក្រុមគ្រូសានៃសពសូមអរវិញ្ញាណខានបងប្រុសទៅកានសុខៈតិភពកំបីគ្នាគ្នាឡើយ akon primat som bot job neu attabat nih ha yeung me tam dan neu attabat mu tiet me rieng ko au thnanh nah charlie kon prah auk sakon kannya dak paman paoh neu suon vekmien ahtareak chras saat khlang nah som romlek lang veng banteuk phang dae tha auk sakon kannya keu che dara chamrieng daol lebai chmua mneak neu knong plattakam reak smay hong mie haey ban cho rongka tam prabei nei ឈ្មោះបារះសង្ហាម្នាក់គឺលោកអឹងសុកលីកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2019កន្លងទៅដែលមានការចូលរួមយ៉ាងច្រើនពីសំណាក់ភឿកកតយុធទាំងសង្ខានប្រកបដោយទឹកមុខញញឹមស្រស់ស្អាតគ្រប់គ្នាកៅមុខតារាចម្រៀងស្រីរូបនេះបានចម្រើនកូនប្រុសដល់គោអ៊ូត្រឡាញ់ម្នាក់ឈ្មោះថាឆូលីកាលពីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019ទាំងម្ដាយនិងកូនមានសុខភាពល្អខ្លាំងណាស់ពិសេសកូនឆូលីមានស្បាល់ខួចដោយប៉ាប៉ាគេណាស់ រវល់ក្នុងអាជីពជាតារាចម្រៀងនៅក្នុងផលិតកម្មរស្មីហង្សាមាសនិងមកចំនួនតារាខ្លួនខ្លាំងប៉ុណ្ណាក៏ដោយក៏ប៉ុន្តែអុកសុគនកញ្ញានិងស្វាមីមិនដែលភ្លេចនោះឡើយក្នុងការផ្តល់ភាពកក់ក្តៅឲ្យគ្នាទៅវិញទៅមកមិនដែលដាច់នោះឡើយជាពិសេសឈរលេងតែម្ដងចំណែកឯម្សិលមិញនេះនៅថ្ងៃទី1ខែមករាឆ្នាំ2022អ្នកនាងអុកសុគនកញ្ញានិងស្វាមីបាននាំឈរលីទៅដើរលេងកំសាន្តនៅនៅសួនច្បារវិមានឯកក្រាតមើលទៅមកឈរលីវិញសប្បាយរីករាយខ្លាំងណាស់ គ្រេបឆោលីពេកហ្វេនហ្វេនបានចូលខមមិនយ៉ាងប្រងព្រឹត្តថាខ្ជូតណាស់ក្មួយប្រុសកំឡោះហើយឆោលីស្អាតណាស់ក្មួយស្អាតណាស់ក្មួយហើយសង្ហាទៀតកំឡោះបាត់ឆោលីសង្ហាណាស់សំណពាត់ចិត្តធ្វើមុខឲ្យដើរដែរបានជប់មកអាចដល់ខ្ញុំទេមកគូឲ្យថ្នាញ់ណាស់ឆោលីកាន់តែថ้มកាន់តែខ្ជូតផ្អល់ខ្លួនទៀតមើលរឿងគេដូចកំឡោះអញ្ចឹងមួយប៉ុស្សណាក៏មើលទៅសង្ហាដែរ จ๋อมพลิกพลิกខ្លួនអូនពេញកម្លាំងបាត់ទៅហើយព្រមទាំងមានពាក្យពេចន៍សើចលេងច្រើនទៀតដែលมันអាចរៀបរាប់បានវ៉ាវបាទប្រិមិត្តនេះក៏តតនឹងការចាប់អារម្មណ៍នៅលើកូនប្រុសអ្នកនាងអោកសុគន្ធកញ្ញាណាឆុលីគេថាพลิกខ្លួនតាមរយៈនោះទេណារုပ်រៀងកាន់តែ thom កាន់តែស្អាតនិងឆ្លាតថែមទៀតផងអរគុណប្រិមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទខ្លីៗទាំងបែបនេះ